បាទសួស្តីបងប្អូនឥឡូវ Facebook update ទម្រង់ថ្មីហើយទើប update ថ្ងៃហ្នឹងទេបងប្អូនហើយ update នេះវា update បានដោយ account ទេអញ្ចឹងខ្ញុំឲ្យបងប្អូនមើលតើវា account ណាបានខ្លះ account ណាមិនបានខ្លះអញ្ចឹងយើងទៅមើល account ដែលអត់បានសិនយើងកុំឲ្យខាតពេលយូរចូលនៅក្នុង Facebook មកបាទហើយឥឡូវយើងចូលនៅកន្លែងរូបនេះមក profile យើងនេះហើយចុចខ្ញុំមើលឲ្យបងប្អូនទៅមើលអាទៅ page ដែលអត់បានទម្រង់ទម្រង់ថ្មីណានេះចឹងចូល account ខ្ញុំមួយនេះអឺ account page របស់ខ្ញុំមួយនេះហើយចូលនៅកន្លែង profile យើងភាសាទៀតមកបាទយើងចូលនៅ profile យើងរួចរាល់ហើយយើងចូលនៅពាក្យ personal dashboard នេះបងប្អូនបាទហើយបន្ទាប់មកយើងចូលកន្លែងរូបកែវយិតនេះមកបងប្អូនយើងចុចឡើងកែវយិតមកហើយបន្ទាប់មកយើងចូលពាក្យថា monetization បងប្អូននេះបងប្អូនហើយយើងចូលពាក្យថា content monetize នេះបងប្អូនអញ្ចឹងវាឲ្យបានដោយគ្រប់ដោយ account ទេมันប្រកាសថាបានទាំងអស់ហើយបងប្អូនណាហើយបងប្អូនណាដែលបាន account ទម្រង់ថ្មីទៅនឹងល្អហើយបងប្អូនវានឹងឲ្យយើងអឺរក view ឲ្យគ្រប់គោលការណ៍របស់វាវានឹងបាន C content 2CM អញ្ចឹងខ្ញុំទៅ account ដែលបានណាបងប្អូនខ្ញុំទៅ page ខ្ញុំមួយទៀតដែលបានណាអញ្ចឹងខ្ញុំចុចឡើង tray 3នេះមកបាទបន្ទាប់មកខ្ញុំចូល page របស់ខ្ញុំដែលមាន CM ទម្រង់ថ្មីបងប្អូនអញ្ចឹងយើងចូលលើរូប account នឹងទៀតមកបាទបន្ទាប់ពីចូលលើ account របស់យើងហើយបងប្អូនចូលពាក្យថា personal dashboard បាទហើយយើងចូល personal dashboard ហើយយើងចូលរូបកាយយើងខាងលើនេះបងប្អូនបាទហើយយើងចូលពាក្យថា monetize បងប្អូននេះនេះបងប្អូន account នឹងវាបានទម្រង់ថ្មីអញ្ចឹងយើងមានឱកាសក្នុងការបាន CM អញ្ចឹងនៅខាងលើគេដាក់ថា unlock content monetization អញ្ចឹងមានន័យថាវាបិទកូនសោសិនអឺយើងអត់បាន content monetization ហ្នឹងទេអញ្ចឹងវាបិទយើងណាហើយបើបងប្អូនចង់ឲ្យវាបើកអញ្ចឹងបងប្អូនចុចពាក្យថា join challenge នេះ join challenge មានន័យថាគឺមាន challenge មួយយើងលេងអញ្ចឹងណាហើយ challenge ហ្នឹងវាឲ្យ view យើង 300K 300K ឬក៏30,000 view ដែលវាស្មើនឹង 300K ណាហើយវាឲ្យរយៈពេលយើង28ថ្ងៃបងប្អូនវាឲ្យរយៈពេល8 28ថ្ងៃហើយក្នុង28ថ្ងៃបើយើងរកគ្រប់អឺអឺម៉ោងឬក៏មុនការកំណត់អញ្ចឹងវានឹងបើកឲ្យ tool CM មកយើងជាការឲ្យ tool CM មកយើងជាក់ជាមិនខានអញ្ចឹងហើយបានខ្ញុំប្រាប់បងប្អូនអញ្ចឹងបានដល់ account ទេបងប្អូនបានដល់ account ទេហើយឥឡូវវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្ណឹងបើបងប្អូនចង់ចុចយកវាទៅចុចវាទៅយើងចាប់ផ្ដើមលេង challenge មួយវាតែម្ដងតែពេលបងប្អូនចុចទៅវាចាប់ផ្ដើមអនុវត្តតែពីយើងចុច join នឹងតែម្ដងតោះអរគុណបងប្អូនដែលបានតាមដានវីដេអូខ្ញុំរហូតដល់ចប់ជួបគ្នាវីដេអូក្រោយ។